សព្ពីតិយោវិវច្ចន្តោ សូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាចេញ គឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅ សពរោគវិនាសតោ សូមឲ្យទាំងពួងរបស់អ្នកជាសាស្បាយទៅ មានទេពវៈត្វន្តរាយោ អន្តរាយកំបីមានដល់អ្នកឡើយ សុខៃតិគាយុកោភវៈ សូមឲ្យអ្នកជាបុគ្គលមានសេចក្តីសោក មានអាយុវែង អភិវេទនសីលេសនេចាំងវធាបច្ចាយិណោ ចតារាធម្មាវដ្ឋន្តិ អាយុវណ្ណោសុខាងពលំ ធម៌គឺពរទាំងឡាយ 4 ប្រការ គឺអាយុមួយ ពរសម្បល់កាយមួយ សេចក្តីសោកមួយ កម្លាំងមួយ រមែងចម្រើនអស់កាលជានិច្ចដល់អ្នកដែលមានសេចក្តីអង្គកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតី និងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណ មានសីលគុណជាដើម ឬដែលចម្រើនដោយវ័យ គឺជាព្រះជាចា